សូមថ្លែងអំណរគុណដល់ញាតិញោមម្ចាស់សទ្ធានៅផ្សារបឹងកេងកងញាតិញោមលុកាដែលតែងតែប្រគេនបច្ច័យ4ខ្ញុំករុណាដែលឃើញខ្ញុំករុណាមកដើរទៅរៀនជាប្រចាំញាតិញោមប្រគេននេះជាលើកទី3ហើយញាតិញោមអើយច្រើនណាស់លក់មិនទាន់ទាំងដាច់ផងលះបង់នៅបច្ច័យរបស់ខ្លួនដែលខំប្រឹងមកដោយរកមកដោយលំបាកដើម្បីជាទានបរិច្ចាគសង្គ្រោះដល់ព្រះសង្ឃសម្រាប់ការសិក្សារៀនសូត្រសូមថ្លែងអំណរគុណដល់ញោមដែលមានសទ្ធាជ្រះថ្លាសូមបុណ្យកុសលទាំងឡាយដែលញោមបានបំពេញហើយនេះកើតជាប្រយោជន៍ដល់ញោមសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើននិងជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យពោលគឺព្រះនិព្វានញោមប្រាថ្នានៅពរណាសម្បត្តិណានោះក៏សូមឲ្យបានដូចសេចក្តីប្រាថ្នាសូមអនុមោទនា។